បាទចាសក់នេះខ្ញុំធ្វើនៅហាងហាងណាបាទចាអូអស់លោកស្អាតទេចាសក់នេះបើស្អាតសុំទៀតដៃមួយចាសសូមអរគុណចាបាទអញ្ចឹងសូមអញ្ជើញរីរាយជាមួយនៅនាងទូចស្រីនិចជាបន្តទៀតបាទសូមអញ្ជើញ